rừng muộmชีวิตมนุษย์ម្នាក់មានរឿងច្រើនណាស់ហើយរឿងខ្លះធ្ងន់ធ្ងរពេករហូតអាចធ្វើឲ្យអ្នកស្ទើរតែលែងចង់រស់ទៀតក៏មានអ្នកណាក៏មានរឿងដែរអ្នកខ្លះមានបន់ច្រើនក៏មិនសូវជួបរឿងច្រើនទៅចំណែកឯអ្នកខ្លះសាងកម្មមិនសូវល្អច្រើនក៏ជួបតែរឿងអកុសលបន្តកន្ទុយគ្នាមិនចេះចាប់មិនចេះហើយជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាកុំកើតទុកពេកអីបើជួបរឿងល្អទទួលយកទៅតែកុំជួបពេកអីហើយបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅបើដោះបានប៉ុណ្ណាក៏យកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយអីយើងគ្មានសមត្ថភាពទូលផែនដីម្នាក់ឯងបានទេត្រូវចេះរៀនសម្រាលទុកចេញពីខ្លួនឯងខ្លះទៅកុំបណ្ដែតបណ្ដោយឲ្យរឿងរ៉ាវជិះជាន់អ្នកខ្លាំងពេករឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្តៅក្រហាយរឹងរឹតតែកើតទុក្ខបន្ថែមទ្រាំទៅថ្ងៃមិនចេះតែក្តៅរហូតទេគង់នឹងជ្រេទៅភ្លើងក៏មិនចេះតែឆេះរហូតដែរគង់តែនឹងរលត់ទៅយប់ក៏មិនចេះតែងងឹតរហូតដែរគង់តែមានថ្ងៃរះពេលព្រឹកឡើងជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេគង់តែមានការប្រសើរឡើងបើអ្នកមិនទាន់អស់សង្ឃឹមងើបឡើងតស៊ូឡើងវិញហើយសាងអនាគតជាថ្មីសេចក្តីប្រាថ្នាការជាប់ជំពាក់វាជាហេតុនាំឲ្យកើតទុក្ខនៅពេលដែលប្រាថ្នាឲ្យមិនបានឬក៏របស់ដែលយើងស្រឡាញ់នឹងព្រាត់ប្រាសទៅហើយបើយើងមិនបានត្រៀមចិត្តទុកជាមុនទេសេចក្តីទុកនឹងគ្របសង្កត់ចិត្តយើងខ្លាំងណាស់ចឹងបានព្រះអង្គសម្ដែងថាពេមតោជាទេសោកោសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ពេមតោជាទេភយ៉ាងការភ័យតក់ស្លុតរន្ធត់នឹងកើតមកពីសេចក្តីស្រឡាញ់ដែរហើយជាពុទ្ធជនវាមានចិត្តជាប់ជំពាក់ហួងហែងច្រើនណាស់ទ្រព្យសម្បត្តិញាតិមិត្តបងប្អូនកិត្តិយសគេឈ្មោះហើយបើសេចក្តីប្រាថ្នាវាគ្របសង្កត់ចិត្តច្រើនទៅជាចំណែននិន្ទាឈ្នានីសប្រមូលកັບកេងរបស់អ្នកដទៃមកជារបស់ខ្លួនខ្វល់ខ្វាយចិត្តនឹងច្រើនមែនតែនចឹងបាននៅក្នុងធម៌ព្រះអង្គឲ្យរៀនលះសេចក្តីកំណាញ់រៀនលះលោភៈការជាប់ជំពាក់តាមរយៈការបរិច្ចាគទានទម្លាប់ចិត្តរៀនគិតពីសេចក្តីសុខរបស់អ្នកដទៃផងមិនគិតតែពីខ្លួនឯងទេក្នុងន័យនេះមិនមែនបានន័យថាយើងឈប់ស៊ីឈប់ចង់មានចង់បានទេ
ជាកាតព្វកិច្ចរបស់ពុកម្ដាយត្រូវតែចិញ្ចឹមបីបាច់ថែរក្សាត្រូវមានទ្រព្យសម្រាប់ចិញ្ចឹមជីវិតឲ្យបានសមរម្យហើយប៉ុន្តែតើមានបញ្ញារៀនស្វែងយល់ពីដំណើរនៃហេតុផលថាបើយើងប្រឹងប្រែងមកប៉ុណ្ណឹងយើងបានផលមកប៉ុណ្ណឹងសម្ពាយបនយើងមានប៉ុណ្ណឹងយើងបានផលនៃបនហ្នឹងប៉ុណ្ណឹងមកចឹងយើងអត់តក់កុហលខ្វល់ខ្វាយខ្លាំងពេកធ្វើឲ្យកើតទៅជារឿងមួម៉ៅប្រៀបធៀបថាមិនក៏វាមិនបានដូចគេល្អហើយយើងមិនក៏វាមិនបានអានឹងទៅជារឿងមួម៉ៅក្តៅក្រហាយយើងអាចប្រៀបធៀបដើម្បីរៀនសូត្របានប៉ុន្តែយើងមិនអាចប្រៀបធៀបប៉ុណ្ណឹងប្រជែងវាសនាឬក៏សម្ពាយបនបានទេមនុស្សម្នាក់មានសម្ពាយបននឹងផ្សេងគ្នាអញ្ចឹងយើងប្រឹងប្រែងរកទទួលទាននៅតែប្រឹងប៉ុន្តែយើងមានបញ្ញាទៅជាមួយដោយទទួលស្គាល់ហ៊ានទទួលស្គាល់ការពិតថានឹងជាលទ្ធផលនៃការផាំងផែងរបស់យើងជាលទ្ធផលនៃបុណ្យរបស់យើងហ៊ានត្រូវតែហ៊ានទទួលស្គាល់ហើយប្រឹងប្រែងបន្តទៅទៀតទៅអញ្ចឹងយើងមិនខ្វល់ខ្វាយខ្លាំងហួសហេតុពេកទេយើងមិនដុតខ្លួនឯងទេយើងយកអ្វីដែលជាសមិទ្ធផលយើងមានបច្ចុប្បន្នជាមូលដ្ឋាននៃការធ្វើល្អទៅមុខទៀតជាមួយនឹងប្រពន្ធកូនជាមួយនឹងក្រុមគ្រួសារហើយរៀនស្វែងយល់អំពីសច្ចធម៌កាត់បន្ថយការប្រកាន់ហួសហេតុនឹងទើបយើងមិនសូវកើតទុក្ខខ្លាំងបើនៅតែប្រកាន់ហួសហេតុលោភៈជាប់ជំពាក់ច្រើនអាណេញអាណោងច្រើនទុក្ខក៏ច្រើនដែរទៅដល់ណាក៏នៅតែមានទុក្ខដែរអន់ចិត្តបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដៅក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេហើយម្យ៉ាងទៀតរឿងណាកន្លងហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏ទៅកែអីមិនកើតដែរគ្រប់យ៉ាងសុទ្ធតែមានហេតុផលចេះព្រមខ្លះចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខអាហារផ្លូវចិត្តភាគ4
ពពកមកបាំងប្រច័ណ្ឌមួយរយៈពេលតូចរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅហ្មងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រាប់ចិត្តមិនច្បាស់លាស់យូរទៅคล้ายជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យច្បាស់បើរើសមួយណាឲ្យប្រកបមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬបត់ស្ដាំរើសបានតែមួយបន់ជួយអ្នកឲ្យជួបមនុស្សល្អឲ្យសម្រេចចិត្តត្រូវឲ្យការងារងាយនឹងបានសម្រេចផលព្យាយាមសាងបុណ្យឲ្យបានរឿយបុណ្យមិនភ្លេចម្ចាស់វាទេរបៀបគិតឆ្នៃជីវិតអ្នកបើអ្នកទម្លាប់គិតបែបណាខ្សែជីវិតអ្នកនឹងធ្លាក់ក្នុងគន្លងនោះដែរទម្លាប់សន្សំចិត្តល្អចិត្តជាកុសលចិត្តតស៊ូព្យាយាមធ្វើវាឲ្យជាទម្លាប់ក្នុងជីវិតអ្នកអ្នកខ្លះអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអ្នកមិនអាចគ្រប់គ្រងអនាគតកាលបានទាំងស្រុងទេប្រុងប្រៀបតែក៏ត្រូវចេះព្រមតាមជាក់ស្ដែងទើបមិនសូវកើតទុក្ខខ្លាំងចិត្តមួម៉ៅច្រើនទៅរៀបរៀងបនចាស់មិនងាយឲ្យផលបនខ្លាចមុខអ្នកមួម៉ៅច្រើនរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយចិត្តអាក្រក់ទៀតព្រោះមិនបានធ្វើបុណ្យថ្មីវាសនាជីវិតមនុស្សម្នាក់ខ្ពស់ទាបមិនដូចគ្នាទេតាមកម្លាំងបុណ្យនិងការព្យាយាមពេលបច្ចុប្បន្នរីករាយនឹងអ្វីដែលអ្នករកបានជួយដល់អ្នកខ្វះខាតសប្បាយចិត្តចំពោះសេចក្តីសុខរបស់អ្នកដទៃពេលស្លាប់ទៅគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចបន្តួចឡើយមិត្តភាពជាផ្នែកដ៏សំខាន់នៃជីវិតការជ្រើសរើសមនុស្សត្រូវដែលលោកហៅថាកល្យាណមិត្តអាចជួយកំណត់ជោគវាសនាជីវិតអ្នកបានមនុស្សមិនល្អនាំឲ្យយើងកើតបាបដែលធ្វើឲ្យយើងអន្តរាយឆ្លៀតពេលមើលថែរក្សាផ្លូវចិត្តអ្នកកុំបណ្ដោយឲ្យវារងគ្រោះខ្លាំងរហូតពិបាកសង្គ្រោះកុំរវល់ដល់ថ្នាក់រោគពេលស្លាប់មិនបានកុសលធម៌
គុណធម៌ជាជំរកដ៏ប្រសើរជាគ្រឿងការពារជាគ្រឿងអលង្ការរបស់ចិត្តយើងមកខ្លួនទៅវិញក៏ខ្លួនទៅដែរព្យាយាមសាងល្អដែលជាគុណតម្លៃនៃជីវិតនឹងបានជាទីពឹងដ៏ប្រសើរក្នុងដំណើរជីវិតតទៅអ្នកបានសាងបុណ្យទុកទទួលបានសេចក្តីសុខច្រើនយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តទេយៈក្នុងចិត្តបានដល់កំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយរួចរាលដាលដល់អ្នកដទៃទៀតកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានពីវេរាវែងឆ្ងាយផឹកសូរានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិអាយុខ្លីដឹងដែរតែនៅចង់សបាយទម្រាំដឹងខ្លួនហួសពេលបាត់ចាស់ផឹកបង្ហាញក្មេងផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សនិងព្រលឹងជាតិអនុញ្ញាតឲ្យសេចក្តីសោករសាត់ទៅតាមសភាពមិនទៀងរបស់វាគឺអនិច្ចតាធម៌កុំអោបក្រសោបវាទុកអីដំណើរក្នុងសង្សារវដ្តវែងឆ្ងាយមិនដឹងថាទៅកើតជាអ្វីនៅទីណាបើអ្នកបានធ្វើល្អច្រើនអ្នកបានសុខច្រើនចំណែកអ្នកខ្វះបុណ្យដូចដើរផ្លូវឆ្ងាយហើយអត់លុយចាយសង្ខារទាំងឡាយជាអនត្តាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាអ្នកទេពេលមានហេតុក៏តាំងនៅពេលអស់ហេតុក៏រលត់ទៅអារម្មណ៍ឬក៏ចិត្តរបស់យើងប្រែប្រួលពីមួយទៅមួយមិនទៀងទាត់ឡើយចិត្តល្អអ្នកត្រូវកំណត់ដឹងថាចិត្តល្អហើយខំចម្រើនចិត្តល្អនោះឲ្យបានច្រើនបើចិត្តមិនល្អក៏កំណត់ដឹងថាចិត្តមិនល្អហើយព្យាយាមកែប្រែវាមកវិញកាត់ភាពមួម៉ៅសៅមងចេញទើបអ្នកអាចងើបមុខហើយដើរទៅមុខបានឆ្ងាយអតីតកាលជាមេរៀនមិនមែនជាច្រវាក់ខ្នោះខ្នៀងឡើយសម្ពាធការងារមិនធ្ងន់ដោយសម្ពាធផ្លូវចិត្តឆ្លៀតពេលចម្រើនសតិស្មារតីស្ដាប់ធម៌ធ្វើសមាធិរក្សាចិត្តឲ្យបានល្អទើបមិនសូវមានសម្ពាធផ្លូវចិត្តអតីតកាលបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយហើយកែប្រែវាបានទេយកវាជាមេរៀនចាប់ផ្ដើមជាថ្មីយកអ្វីដែលអ្នកមានជាមូលដ្ឋានសម្រាប់ធ្វើកិច្ចការងារបន្តយើងត្រូវការមនុស្សជួយដុសខាត់តម្រែតម្រង់ទើបអាចក្លាយជាមនុស្សមានតម្លៃពេញលេញទម្លាក់មានអ្នកចុះហើយទទួលយកពាក្យដាស់តឿនរបស់កល្យាណមិត្តទើបជីវិតបានចម្រើនកុំបន្ទោសអ្នកណាឡើយបុណ្យយើងកម្មយើងគ្មានអ្នកណាធ្វើឲ្យអ្នកណាទេកម្មស
កតាបញ្ញាយល់ឃើញថាសត្វលោកប្រព្រឹត្តទៅតាមកម្មជួយកាត់បន្ថយសេចក្តីទុក្ខផ្លូវចិត្តការនិយាយស្ដីដោយខ្វះការពិចារណាคล้ายជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាជាតម្លៃរបស់អ្នកផ្ទាល់កាន់សិលអាចប្រែមកថាជាមនុស្សមានចរិតថ្លៃថ្នូរជាមនុស្សមានមារយាទខ្ពស់អ្នកមានសិលគេស្រឡាញ់គេទុកចិត្តអាចរកស៊ីជាមួយគ្នារាប់អានគ្នាបានយូរអង្វែងអ្នកអត់សិលទុកចិត្តមិនបានរកស៊ីជាមួយគ្នាមិនកើតព្រោះចរិតមិនថ្លៃថ្នូរម្នាក់មានការលំបាករៀងខ្លួនគួរមានករណាចិត្តដល់គ្នាទៅវិញទៅមកមិនគួរធ្វើឲ្យអ្នកដទៃកើតទុក្ខក្តៅក្រហាយឡើយបច្ចេកវិទ្យាបានដាក់អាណានិគមមកលើមនុស្សរហូតដល់ក្នុងបង្គន់ម្នាក់សឹងតែคล้ายជាអ្នកបម្រើទូរស័ព្ទគ្រាន់តែវាបញ្ចេញសំឡេងបន្តិចអាចបញ្ជាយើងឲ្យមករកវាបានសូមប្រើប្រាស់ដោយស្មារតីគេអាចជួយផ្លាស់ប្ដូររូបរាងខាងក្រៅបានតែចិត្តគំនិតអ្នកត្រូវផ្លាស់ប្ដូរដោយខ្លួនឯងការតាំងចិត្តការព្យាយាមការមានមិត្តល្អជួយឲ្យអ្នកបានប្រសើរឡើងពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងហៅថារាសីឡើងពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីដាក់ចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យបានល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មីពេលខ្លះបញ្ហាទូចតាចទេតែការភ័យខ្លាចការគិតច្រើនការស្រមើស្រមៃច្រើនធ្វើឲ្យអ្នកស្លន់ស្លោខ្លាំងប្រឈមមុខដោះស្រាយទៅលទ្ធផលយ៉ាងណាក៏ទទួលយ៉ាងនឹងទៅកុំគិតច្រើនពេកអីមួម៉ៅច្រើនសេរីរត់ចេញជ្រះថ្លាវិញសេរីរត់ចូលសេរីជាទឹកមួម៉ៅជាប្រេងទាំងពីរនេះមិននៅជាមួយគ្នាទេឆ្នាំប្រហែលជាមិនឆុងនឹងអ្នកទេព្រោះវាជាអព្យាកតធម៌វានៅកណ្ដាលមិនល្អមិនអាក្រក់ឡើយតែចិត្តដែលមិនស្រស់ចិត្តមួម៉ៅធ្វើឲ្យអ្នកគិតថាឆ្នាំនេះមិនល្អឆ្នាំខ្លះបាបឲ្យផលឆ្នាំខ្លះបុណ្យឲ្យផលឡើងចុះតាមកម្លាំងកម្មធម្មជាតិផ្ដល់ឲ្យមនុស្សលោកមិនដូចគ្នាទេតែការសាងសេចក្តីសុខផ្លូវចិត្តអ្នកត្រូវទទួលខុសត្រូវដោយខ្លួនឯងការស្វែងយល់ពីហេតុផលនៃធម្មជាតិជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្ម
អ្វីមិនទៀងទេកើតហើយរលត់ទៅវិញកុំចាប់ប្រកាន់មាំពេកអីព្រមឲ្យវារលត់ទៅចុះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចដែរទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំប្រឹងរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែក៏កុំភ្លេចសាងសន្សំបុណ្យគ្រាន់បានជាទីពឹងពំនាក់ទៅក្នុងលោកខាងមុខអ្នកមិនអាចគ្រប់គ្រងការគិតរបស់អ្នកដទៃបានទេអ្នកហួងហែងកាន់តែខ្លាំងអ្នកកើតទុក្ខក៏កាន់តែខ្លាំងដែរអ្នកខ្លះពូកែថាតែខ្ជិលធ្វើអ្នកខ្លះធ្វើតែមិនពូកែថាអ្នកខ្លះធ្វើផងនិយាយផងចំណែកអ្នកខ្លះទៀតមិនខ្វល់ថាក៏មិនថាធ្វើក៏មិនធ្វើពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាក់ចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ឲ្យព្រមទទួលស្គាល់ការពិតធម៌ពីរគឺសតិការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញាជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកខំប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាបានកាលនៅក្មេងមិនចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនូវសេចក្តីសុខវិញពិបាកចិត្តច្រើនមុខមិនស្រស់សុខភាពមិនល្អអាយុមិនវែងរៀនទម្លាក់ភាពសៅហ្មងទាំងឡាយរៀនរីករាយនឹងអ្វីដែលអ្នកមានរៀនមានមេត្តារៀនចែករំលែកសេចក្តីស្រឡាញ់ជីវិតអ្នកខ្លះមិនសមប្រកបអភ័ព្វជាងគេតែកុំតូចចិត្តពេកអីផលកម្មចាស់អ្នកមិនអាចរត់គេចចេញពីវាបានទេតែអ្នកត្រូវខិតខំសាងបុណ្យថ្មីដើម្បីទទួលបានផលថ្មីទៅថ្ងៃមុខមិនចាំបាច់បង្ហាញភាពរីករាយក្លែងក្លាយទេតែចាំបាច់ត្រូវសាងភាពរីករាយពិតប្រាកដនៅក្នុងចិត្តអ្នកវិញកំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នករៀនកាត់បន្ថយកំហឹងរៀនចម្រើនមេត្តារឿយចាប់ផ្ដើមពីខ្លួនអ្នកទៅសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមនុស្សចាស់មានវ័យច្រើនជាងអ្នកគ
គាត់មានបទពិសោធន៍ជីវិតច្រើនយ៉ាងហោចណាស់គាត់មានអាយុច្រើនជាងអ្នកគោរពឲ្យតម្លៃទំនុកបម្រុងនិងស្ដាប់យោបល់របស់គាត់ការភ័យខ្លាចជ្រុលបានកាត់បន្ថយសមត្ថភាពបំពេញការងារអ្នកតែបើក្លាហានកុំក្លាហានជ្រុលរហូតហ៊ានលោតជ្រោះមិនគិតមុខគិតក្រោយឡើយអ្នកខ្លះមករកគេធ្វើឲ្យគេភ័យខ្លាចព្រោះទង្វើមិនល្អរបស់ខ្លួនបើធ្លាប់ខុសគួរចេះកែកម្មថ្មីសាងអនាគតថ្មីតែអ្នកត្រូវធ្វើដោយខ្លួនឯងកុំតូចចិត្តយូរពេកអីរឿងដែលបានកើតឡើងវាបានកើតឡើងរួចទៅហើយអ្នកមិនអាចកែប្រែវាបានទេងើបមុខឡើងឈានដើរទៅមុខកុំចុះចាញ់អ្នកនឹងអាចឃើញពន្លឺថ្មីមិនខានអ្នកមិនអាចផ្ដេកផ្ដួលលើអ្នកដទៃទាំងស្រុងបានទេគេមិនមករស់នៅក្នុងជីវិតអ្នកឡើយអ្នកត្រូវរៀនឈររៀនសម្រេចចិត្តរៀនទទួលខុសត្រូវលើជោគវាសនាជីវិតអ្នកដោយខ្លួនឯងរូបកាយអ្នកមិនបានប្រេះស្រាំដោយសារផ្ទៃកញ្ចក់បែកទេកុំបណ្ដោយឲ្យពាក្យសម្ដីឬការវាយតម្លៃអ្នកដទៃបំបាក់ផ្លូវចិត្តអ្នកឡើយពិបាកចិត្តនាំឲ្យស្គមក៏មានពិបាកចិត្តនាំឲ្យធាត់ក៏មានអ្នកខ្លះពិបាកចិត្តពេកហូបអីមិនកើតអ្នកខ្លះគិតអីមិនចេញគិតតែពីឃ្លានសម្រាប់កាយសម្រាប់ចិត្តខ្លះកុំតានតឹងពេកអីរាសីឡើងចំពោះអ្នកមានបុណ្យបុណ្យចាស់និងបុណ្យថ្មីចិត្តល្អចិត្តជ្រះថ្លានាំឲ្យរាសីឡើងចិត្តស្មុគស្មាញចិត្តមួម៉ៅនាំឲ្យរាសីដាក់បើខ្វះបុណ្យចាស់ត្រូវខំសាងបុណ្យថ្មីរុយរោមលាមកចំណែកឃ្មុំក្រេបលំអងផ្កាអ្នកតាមដានរឿងអត្ថប្រយោជន៍ប្រៀបដូចជារុយតាមរោមតែសម្រាមចំណែកឯអ្នកចំណាយពេលបង្កើនចំណេះដឹងប្រៀបដូចជាឃ្មុំតាមក្រេបលំអងផ្កាបើរក្សាសម្រស់ខាងក្រៅកុំភ្លេចរក្សាសម្រស់ចិត្តគំនិតខាងក្នុងផងបើកាយស្អាតតែចិត្តគំនិតស្មោកគ្រោកឈ្មោះថាជាមនុស្សស្មោកគ្រោកព្យាយាមសាងបុណ្យនាំមកនៅសេចក្តីសុខនិងសំណាងល្អសំណាងមកពីពាក្យថាសាងល្អនាំឲ្យមានសំណាងល្អសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សិរីសួស្តីជោគជ័យចាប់ផ្ដើមពីការចេះសម្អាតកន្លែងដេកឲ្យបានស្អាតបរិស្ថានរស់នៅមានឥទ្ធិពលខ្លាំងលើសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តការនិយាយស្ដីលេងសើចខ្លះអាចធ្វើឲ្យអ្នកដទៃឈឺចាប់មែនទែនសូមប្រើមាត់អ្នកដោយប្រុងប្រយ័ត្នកាយនិងចិត្តមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធកាយសប្បាយចិត្តក៏រីករាយបើចិត្តមួម៉ៅច្រើនកាយក៏ទ្រុឌទ្រោម
រក្សាកាយរក្សាចិត្តសន្សំបុណ្យចម្រើនកុសលការពារចិត្តអ្នកឲ្យស្ថិតនៅក្នុងផ្លូវត្រូវទើបមិនសូវមានទុក្ខបោសសម្អាតភាពសៅមងទាំងឡាយចេញពីចិត្តអ្នកដោយកម្លាំងនៃសតិនិងបញ្ញាសតិកំណត់ដឹងថារឿងបានកន្លងផុតទៅហើយបញ្ញាកាត់សេចក្តីថាអ្នកមិនអាចកែប្រែវាបានឡើយធ្វើការជាថ្មីចាប់ផ្ដើមជាថ្មីម្ដងទៀតស្អាតកាយតែចិត្តអាក្រក់ឈ្មោះថាជាមនុស្សអាក្រក់ចិត្តល្អតែកាយមិនសូវស្អាតក៏ឈ្មោះថាជាមនុស្សស្អាតដែរគឺស្អាតដោយសារគ្មានគំនិតស្មោកគ្រោកការចាប់ផ្ដើមដំបូងមិនអាចបានល្អឥតខ្ចោះឡើយសំខាន់ត្រូវរក្សាជំហរឲ្យបានរឹងមាំកុំបាក់ទឹកចិត្តកុំប្រញាប់បោះបង់កែតម្រូវបន្តិចម្ដងរហូតដល់អ្នករកឃើញសមត្ថភាពពិសេសរបស់ខ្លួនអ្នករឿងចាស់បានបញ្ចប់ទៅហើយយ៉ាងហោចណាស់អ្នកនៅមានជីវិតដើម្បីចាប់ផ្ដើមសារជាថ្មីគ្មានអ្វីត្រូវខ្មាស់អៀនឡើយជីវិតអ្នកជាជីវិតអ្នកគេមិនមករស់នៅក្នុងជីវិតអ្នកជំនួសអ្នកឡើយគិតច្រើនចុះតែកុំគិតជ្រុលរៀនទទួលស្គាល់ការពិតរៀនដាក់ចុះរៀនដើរទៅមុខអ្នកនឹងឃើញពន្លឺថ្មីគ្រប់គ្នាសុទ្ធតែធ្លាប់ជាសាច់ញាតិនឹងគ្នាក្នុងដំណើរកើតស្លាប់នៃសង្សារវដ្តមេត្តាប្រែថាសេចក្តីស្រឡាញ់ជាអបមញ្ញាធម៌ដែលមានន័យថាសេចក្តីស្រឡាញ់មិនមានព្រំដែនព្រោះអ្នកណាក៏ធ្លាប់ជាញាតិរបស់យើងដែរលទ្ធផលខ្លះមិនបានដូចការរំពឹងទុកទេខ្វះបុណ្យខ្វះបញ្ញាលទ្ធផលមិនបានដូចប្រាថ្នាឡើយព្យាយាមបន្ថែមខំសាងបុណ្យបន្ថែមកុំតូចចិត្តយូរពេកអីចុងក្រោយអ្នកត្រូវលះសម្បកកាយនេះទៅអ្នកមិនអាចយកអ្វីបន្តិចបន្តួចទៅតាមខ្លួនបានទេចូលខិតខំសន្សំសេចក្តីល្អគុណធម៌គ្រាន់បានជាស្បៀងសម្រាប់ប្រើប្រាស់តាមផ្លូវទៅជាតិកំណើតបន្ទាប់ការប្រកាន់ការបៀតបៀនគ្នាធ្វើឲ្យចំណងកម្មពៀវែងឆ្ងាយកំហឹងបោកអ្នកឲ្យធ្វើអំពើអាក្រក់ចុងក្រោយអ្នកត្រូវទទួលទុកតែម្នាក់ឯងទ្រព្យគេបុណ្យគេការខិតខំរបស់គេកុំច្រណែនគេអីច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យក្តៅក្រហាយរៀនយល់ពីហេតុផលរៀនទាញចិត្តឲ្យផុតពីចិត្តអ៊ីសារៀនត្រេកអរនឹងសេចក្តីសុខរបស់អ្នកដទៃសង្ខារទាំងឡាយមិនទៀងតែងប្រែប្រួលមិនថិតថេរមិនស្ដាប់បង្គាប់ជាអនត្តាមិនមែនជាខ្លួនអ្នកជាដំណើរនៃធម្មជាតិ
เรียนเลือกกาประกันเรียนโปรมตามเหตุผลกูปริญญาสร้างบนกลมประมาทกลมจำเป็นนี่เป็นโดยปลุกชีวิตมันเตียงมันดังทาเนี่ยเตยจะเจนปีโลกนี้ในทั้งไงนาลายบนจิตีปังระบาดเนี่ยตึกขนมปะระโลกนี้กุมจองปีหนึ่งคณีไอปลุกกุมหังเพื่อเนี่ยเด็กมันสอกเปลปัจจุบันพ้องสลับเตอเตอเรงตุกเวงชงายพองหายเตอนาเมือกนาสมโบสตรบันเนอุซารมเลิกอตัยตะกาลสรมาลอตัยตะกาลนึงตามลงเนรโหดเนมันอาจแก้แปรอตัยตะกาบานเตจูปราวีจิมูลฐานในการสมัยจัดไอบานตรมตรึในทางไงอนาคตใบฉับปนลุดเพลิงมันเรียลดาคลังเตใบฉับสับซาจุมลัวก็มันริทมได้จังเชเนจังจันคเนียจงกรอยอันตรายต่างออกคเนียสองสารวัดเวงชงายกำเนิดวุลโจขัดคอมสร้างสิกระไดลอสำหรับขลุ่นกรอนบานจิสเบียงกมอ้อยกมสัดกมเปรียชีวิตมันเตียงอายพลับประโดขนมมวยปปริพเนจก็เมียนสิกระไดประมาทกมจำลายอำเภอละออกูดเพื่อในขนมทั้งไงนี้กุมจำทั้งไงสายปลุกทั้งไงสายยืมมันดังทายืงในรัวหรืออัดเตเนี่ยคละขวาบนคอมโรคได้แต่มันใส่กะกอบกลมจรนายกลมอ่อนจัดไอเพื่อไม่เบิกบนยืงติดคำพิเยียมคำสร้างบนทำไมคำประพฤติละอบนทำไมกาพิเยียมทำไมนอมหมกในสิกระไดจมรานทำไมกาเกิดข้อในขนมท้อหาถาอายุนิสอมเนสิการะนอมอายุงกาตุกจราหกาเกิดเตอตุมนงในขนมท้อหาถายุนิสอมเนสิการะนอมซอกหมกเอายืงวิญเยี่ยมไอออกปีสมัติเพียบตายก็เตยเจ็บโปรมตามเอาไว้ได้เนี่ยถือบานตืบมันกระไดกระหอกระหายรู้เนอโดยสันติเพียบเลยเจ็ดบันเนี่ยสังคมทาเกณฑ์หนึ่งสารเนี่ยเกณฑ์หนึ่งเลือกดำกลางเนี่ยหนึ่งจูประสอบเนอสิกระไดตกตัวมันหัวขนมเจ็ดมันคานคัดคำทั่วไกลกลางเงินเนี่ยไอออกปีจัดปีทลามเกสสาวหรือมันสาวในเลือเกตจอเนี่ยคลาดังเรื่องเนี่ยเดตเตสเตอร์ขมิ้นจนหล่อระโหดออกเปลมือจุ่มหน่อยควักขาดกลุ่นไอเกคอยเจเกคอยจอจุ่มไหนกลุ่นไอเตอตั้งออบาเนี่ยตามดานเรื่องนะชมูทันเนี่ยอะในญาติเอาเรื่องนู้โจลหมกขนมคูกบานเนี่ย
បើវាជារឿងសម្រាមរឿងអត់បានការគូក្បាលអ្នកក៏คล้ายជាធុងសម្រាមដែរគំនិតខុសតែងមកលងបន្លាចអ្នករឿយបើអ្នកគ្មានសេនាការពារចិត្តអ្នកទេសតិបានដល់ការតាមដានពិនិត្យមើលចិត្តនិងយោនិសោមនសិការៈការគិតត្រូវទំនងជួយទប់ស្កាត់គំនិតអាក្រក់ទាំងឡាយនោះការប្រណាំងប្រជែងជោគវាសនាធ្វើឲ្យអ្នកខ្វល់ខ្វាយផ្លូវចិត្តខ្លាំងអ្នកនៅតែខិតខំប្រឹងប្រែងតែក៏ត្រូវចេះព្រមថាវាសនាមនុស្សម្នាក់ផ្សេងគ្នាមិនអាចបង្ខំបានទេអ្វីក្នុងโลกនេះមានប៉ុណ្ណាបានប៉ុន្មានក៏មិនចេះគ្រប់គ្រាន់ដែរចេះព្រមតាមកម្លាំងបុណ្យមានសេចក្តីសន្តោសទើបមិនខ្វល់ចិត្តខ្លាំងរាសីឡើងតាមកម្លាំងបុណ្យចាស់ក្តីបុណ្យថ្មីក្តីរាសីដាក់មកវិញព្រោះបាបចាស់និងការប្រព្រឹត្តមិនល្អពេលបច្ចុប្បន្នកុំស្វែងរករាសីខាងក្រៅអីខិតខំសាងល្អរាសីនឹងឡើងទោះបីអ្នកច្រណែនគេទ្រព្យគេនៅជាទ្រព្យគេដដែលអ្នកមិនបានអ្វីទេបានតែបាបរៀនត្រេកអរចំពោះសេចក្តីសុខរបស់គេវិញប្រាថ្នាច្រើនពេលមិនបានទុកក៏ច្រើនអ្វីក្នុងโลกនេះមិនចេះតែបានតាមចិត្តអ្នកចង់ទេបើបុណ្យចាស់មានផ្សំជាមួយការព្យាយាមផងសេចក្តីប្រាថ្នានឹងបានសម្រេចសេចក្តីសុខក្នុងโลกនេះតែងប្រែប្រួលមិនថិតថេរមិនអាចជាទីពឹងពិតប្រាកដបានឡើយខំសន្សំបុណ្យគ្រាន់បានជាទីពឹងតទៅមានតែព្រះនិព្វានទេទើបបានជាទីពឹងពិតប្រាកដញោមមានទុក្ខដោយញោមលោកមានទុក្ខដោយលោកម្នាក់មានបញ្ហារៀងខ្លួនបញ្ញាជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខបាបចាស់នាំឲ្យជួបរឿងមិនល្អរីឯការមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យរងទុក្ខកាន់តែខ្លាំងបើជួបដោះស្រាយទៅរួចទៅមុខទៀតអ្វីតែមានការចាប់ផ្ដើមហើយក៏មានទីបញ្ចប់ដែរគ្មានការជួបណាដែលមិនព្រាត់វិញទេសុខក្តីទុក្ខក្តីតែងប្រែប្រួលខាត់មិនបានរៀនទទួលស្គាល់ការពិតទើបមិនសូវឈឺចាប់ចង់បានហួសប្រមាណនឹងធ្វើឲ្យអ្នកខ្វល់ចិត្តខ្លាំងខំប្រឹងឲ្យអស់ពីសមត្ថភាពហើយត្រេកអរនឹងអ្វីដែលអ្នករកបានបុណ្យយើងមានប៉ុណ្ណឹងទើបបានផលប៉ុណ្ណឹងស្លាប់ទៅយកអ្វីទៅមិនបានទេរៀនធ្វើទានរៀនសាងល្អគ្រាន់បានជាទីពឹងទៅកាន់បរលោកនាយអ្នកធ្វើទាននឹងបានចម្រើនដោយទ្រព្យមិនលំបាកដោយអាហារបរិភោគឡើយកុំតក់ក្រហល់ខ្លាំងពេក
រឿងរ៉ាវទាំងឡាយកើតឡើងតាមហេតុរបស់វាមិនតម្រូវតាមចិត្តអ្នកបង្ខំទេរៀនអត់ធន់រៀនរង់ចាំរៀនទទួលស្គាល់ការពិតទើបមិនសូវខ្វល់ខ្វាយចិត្តខ្លាំងទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តពីថ្លើមកុំចាំពេលគាត់ស្លាប់បានយំសោកមិនជាប្រយោជន៍ទេស្រែបន់នៅនឹងផ្ទះកុំមើលរំលងប្រយ័ត្នស្ដាយក្រោយគ្រប់យ៉ាងកើតឡើងមិនមែនជារឿងចៃដន្យទេមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានទទួលយកហើយដោះស្រាយប្រកបដោយបញ្ញាមានអ្នកស្រឡាញ់មានអ្នកស្អប់លើលោកនេះគ្មានអ្នកណាជៀសផុតពីការសរសើរនឹងទាឡើយបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរកំពុងបាចលាមកដាក់គ្នាបុគ្គលពាលប្រើសម្ដីលាមករបស់ខ្លួនមកគ្របសង្កាត់អ្នកដទៃដោយគិតថាជាជ័យជំនះរបស់ខ្លួនតាមពិតបាបបានប្រឡាក់ចិត្តខ្លួនឯងមុនទើបធ្លាក់ទៅលើអ្នកដទៃម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែភាគច្រើនម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្តីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបបើត្រូវនិយាយល្អពីខ្លួនកុំនិយាយច្រើនពេកបើត្រូវនិយាយល្អពីគេនិយាយឲ្យច្រើនចុះបើត្រូវនិយាយអាក្រក់ពីគេនិយាយតិចបានហើយរៀនកែប្រែចំណុចខ្វះខាតដែលមិត្តអ្នកបានណែនាំមុខរបរខុសអាចរកប្រាក់បានច្រើនតែជាទ្រព្យមានពៀមិនបានសុខយូរអង្វែងឡើយហើយត្រូវទទួលផលកម្មធ្វើឲ្យខាតបាត់បង់ទ្រព្យដែលរកបានមកហើយនោះវិញកម្មមិនអាចចេះភ្លេចម្ចាស់របស់វាទេអ្នកគ្មានសមត្ថភាពកែប្រែអតីតកាលបានទេតែអ្នកអាចបង្កើតអនាគតថ្មីដោយការចាប់ផ្ដើមធ្វើល្អពីពេលឥឡូវនេះទៅបំពេញតួនាទីអ្នកឲ្យអស់ពីសមត្ថភាពតែក៏ត្រូវដឹងថាអ្នកមិនអាចបង្គាប់បញ្ជាឬបង្ខំឲ្យអ្វីដូចចិត្តអ្នកគ្រប់រឿងបានទេព្រមទទួលស្គាល់ថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសត្វលោកមានកម្មជារបស់ខ្លួនបើគេខឹងអ្នកគេជាអ្នកក្តៅបើអ្នកខឹងគេវិញអ្នកក៏ក្តៅដែរកំហឹងស្ថិតនៅក្នុងចិត្តអ្នកណាតែងដុតចិត្តបុគ្គលនោះឲ្យក្តៅបើខឹងឲ្យឆាប់បាត់កុំដុតខ្លួនឯងយូរពេកសំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តបើចង់បានផលល្អត្រូវសាងពូជល្អ
គំនុំជាដំបៅស្អុយក្នុងចិត្តគុំកាន់តែយូរមួម៉ៅកាន់តែច្រើនពីវេរាកាន់តែវែងឆ្ងាយចរិតរឹកពីសំរុំជាបនថ្មីជួយឲ្យអ្នកបានចម្រើនខ្ពង់ខ្ពស់ហើយបើកទ្វារឲ្យបនចាស់ឲ្យផលដែរអនិច្ចាប្រែថាមិនទៀងរឿងល្អក្តីអាក្រក់ក្តីកើតហើយរលត់ទៅវិញឲ្យវារលត់ទៅចុះកុំជាប់ជំពាក់កុំខូចចិត្តយូរពេកអីការជាប់ជំពាក់ជាហេតុនៃសេចក្តីទុក្ខអ្វីគ្រប់យ៉ាងតែងតែប្រែប្រួលទៅវិញខាត់មិនបានមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងឡើយបញ្ញាសម្លឹងមើលការពិតកាត់បន្ថយការជាប់ជំពាក់ទើបមិនសូវកើតទុក្ខខ្លាំងអ្នកមិនអាចកែប្រែកម្មចាស់បានទេតែអ្នកអាចសាងកម្មថ្មីកម្មល្អចាំកម្មជាកុសលដែលនាំឲ្យបានផលថ្មីផលល្អជាទីគាប់ចិត្តបើអ្នកញញឹមដាក់កញ្ចក់នឹងញញឹមដាក់អ្នកវិញចង់ឲ្យគេគោរពត្រូវរៀនគោរពរៀនផ្ដល់តម្លៃផ្ដល់សេចក្តីថ្លៃថ្នូរដល់មនុស្សនិងសត្វទាំងឡាយអ្នកនឹងទទួលបានការគោរពនិងសេចក្តីសុខត្រឡប់មកវិញភ្លើងតែងក្តៅជីវិតតែងមានបញ្ហាជារឿងធម្មតាជីវិតជួបរឿងល្អខ្លះមិនល្អខ្លះតាមកម្មដែលអ្នកបានសាងទទួលដោះស្រាយរួចដើរទៅមុខទៀតការប្រកាន់ទូខ្លួនដែលនៅក្នុងធម៌ហៅថាសកាយទិដ្ឋិកាន់តែខ្លាំងហួងហែងកាន់តែខ្លាំងរឿងរ៉ាវក៏កាន់តែច្រើនតាមពិតវាគ្រាន់តែជាការប្រមូលផ្ដុំនៅធាតុផ្សេងហើយចុងក្រោយត្រូវបែកធ្លាយអស់ទៅវិញបើអ្នករំជើបរំជួលនឹងរឿងរ៉ាវខាងក្រៅខ្លាំងពេកអ្នកនឹងមិនមានសេចក្តីសុខទេសរសើរនន្ទាសុខទុក្ខចំណេញខាតតែងកើតឡើងតាមហេតុរបស់វាមិនអាចហាមឃាត់បានឡើយអ្នកខ្លះអង្គុយស្រមៃបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងពេលខ្លះរឿងនោះមិនទាំងអាចទៅរួចផងជួបពេលណាដោះពេលនឹងទៅព្យាយាមធ្វើកិច្ចការងារបច្ចុប្បន្នរបស់អ្នកឲ្យបានល្អលទ្ធផលបានយ៉ាងណាក៏ត្រូវតែហ៊ានទទួលជាពុទ្ធជនតែងភ្លៀងភ្លាត់ខ្លះសាងកំហុសខ្លះមិនខានរៀនឲ្យអភ័យរៀនមានមេត្តារៀនអត់ឱនរៀនលើកលែងទើបមិនសូវមួម៉ងចិត្តខ្លាំងបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មកើតជាតិណារកស៊ីមិនឡើងទេអ្នកធ្វើទៀនដាំពូជរកស៊ីធូកើតជាតិណាសម្បូរទ្រព្យសម្បត្តិទោះបីអ្នកមិនចងពៀននឹងបុគ្គលដែលធ្វើអាក្រក់ដាក់អ្នក
តែបាបកម្មមិនបានភ្លេចបុគ្គលនោះឡើយគ្មានអ្នកណាអាចរត់គេចពីកម្លាំងកម្មបានទេចង្គៀងអស់ប្រេងក៏ត្រូវរលត់សង្ខារអស់ហេតុក៏ប្រែប្រួលទៅមនុស្សអស់បុណ្យក៏ត្រូវស្លាប់គួរសាងបុណ្យដើម្បីបានជាទីពឹងរបស់ខ្លួនយប់ថ្ងៃជាដំណើរនៃធម្មជាតិសុខទុក្ខតែមានជាធម្មតាសុខក៏មិនទៀងទុក្ខក៏មិនទៀងអនុញ្ញាតឲ្យវាប្រែប្រួលទៅចុះគ្រប់យ៉ាងកើតឡើងមិនមែនជារឿងចៃដន្យទេមានហេតុគ្រប់ទើបផលកើតឡើងរៀនទទួលដោះស្រាយដោយបញ្ញាការប្រើប្រាស់ពាក្យសម្ដីឲ្យបានត្រឹមត្រូវដែលលោកហៅថាសម្មាវាចាជួយអ្នកឲ្យជៀសផុតពីកំហុសសាងមិត្តខ្សត់សត្រូវនិងមិនសូវមានពៀវេរាជីវិតមិនទៀងទេមិនប្រកាសថាអ្នករស់នៅបានប៉ុន្មានឆ្នាំឡើយចូលសាងបុណ្យគ្រាន់បានជាទីពឹងក្នុងដំណើរទៅមុខរៀននិយាយល្អនៅមុខរៀននិយាយល្អនៅក្រោយខ្នងកុំពូកែបានតែបញ្ជោមិត្តភាពមិនយូរអង្វែងឡើយមេត្តាវចីកម្មនាំឲ្យបានសុខនាំឲ្យមិត្តភាពរឹងមាំសង្ខារទាំងឡាយប្រៀបដូចជាភ្លើងប្រកាន់កាន់តែមាំក្តៅកាន់តែខ្លាំងទុកកាន់តែច្រើនរៀនផ្សាយមេត្តារឿយសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមេត្តាបន្សាបភ្លើងកំហឹងក្នុងចិត្តធម្មតាចិត្តវាតែងតែគិតរឿងនេះរឿងនោះវាតែងតែតោងហៅអារម្មណ៍ហើយប៉ុន្តែបើយើងបដែតបដោយវាពេកវាមានបញ្ហាដល់យើងតែថាជាម្ចាស់ចិត្តចុះសន្មត់តែអញ្ចឹងវាទៅជាគិតមិនចង់គិតក៏ចេះតែចេញមកមិនចង់ខឹងអ្នកនឹងឯប៉ុន្តែវាចេះតែគិតទៅឃើញតែអ្នកនឹងមិនចង់រំលឹករឿងកន្លងមកប៉ុន្តែវាចេះតែដិតដាមជាប់មកមិនចង់ភ័យព្រួយរឿងទៅមុខទេប៉ុន្តែវាចេះតែចេញមកហ្មងអានឹងវាមានន័យថាប្រព័ន្ធការពារចិត្តរបស់យើងវាខ្សោយសតិបញ្ញាយើងទប់ទល់នឹងអកុសលអកុកចៈក្តៅក្រហាយអីហ្នឹងអត់បានអញ្ចឹងវាមកលុកលុយផ្លូវចិត្តយើងតលហវិធីសាស្ត្រទប់ទល់អាហ្នឹងយូរទៅវាអាចធ្វើឲ្យយើងឆេវឆាវវាធ្វើឲ្យយើងមួម៉ៅវាធ្វើឲ្យយើងគេងមិនលក់យប់ឡើងវិលរហូតចឹងហើយអានោះបើវាធ្ងន់ធ្ងរត្រូវមានថ្នាំពេទ្យជួយតាមវិជ្ជាបញ្ជាទៅគេងលក់ស្រួលទៅវាធូរបន្តិចពីព្រោះ
ផ្លូវចិត្តហ្នឹងវាតកតងនឹងដំណេកហ្នឹងខ្លាំងមែនតើតើកាលណាគេអត់លក់គ្រប់គ្រាន់ខុសថ្នាក់មែនតើហ្មងហើយទៅថាសុខភាពផ្លូវកាយហ្នឹងមើលព្យាបាលហាត់ប្រាណញ៉ាំនៅកន្លែងស្រឡះគុំនៅស្មុកមកកន្ទប់អុកមួយមុខអត់ងើបចេញទៅណាអាហ្នឹងវាបានដៃអាស្មុកអាស្មាញអាមួអាម៉ៅឆៅឆាវហ្នឹងវាមកផ្គុំគ្នានៅកន្លែងសុកមួយមុខហ្នឹងហ្មងអញ្ចឹងតើឡើងងើបតើលវៀងហាត់ប្រាណធ្វើនេះធ្វើនោះដើរទៅស្រោចទឹកបន្លែបកាឬក៏ធ្វើអីទៅឲ្យថាឲ្យវាសកម្មភាពផ្លូវកាយវាអាក់ទីវអាហ្នឹងយើងព្យាបាលពីខាងក្រៅហើយតននៅក្បែរហ្នឹងក៏រកមនុស្សដែលជួយសម្រួលផ្លូវចិត្តដែរហើយអ្នកនៅក្បែរហ្នឹងក៏គួរយល់ដែរបើឃើញគាត់ញ៉ៅញ៉ៅមុងម៉ាំងឆៅឆាវហ្នឹងខុសពីប្រកដីហ្នឹងអាហ្នឹងកំណត់ចំណានថាគាត់មានបញ្ហាផ្លូវចិត្តរបស់គាត់ទេជួនកាលគាត់អត់ចង់អញ្ចឹងទេប៉ុន្តែវាប្រទាញឲ្យទៅអញ្ចឹងហ្មងអាហ្នឹងអកុសលវាធ្ងន់ទៅវាប្រទាញយើងទៅអញ្ចឹងហ្មងអត់ចង់លោឡាមុងម៉ាំងអីទេប៉ុន្តែវាប្រទាញយើងទៅឲ្យមុងម៉ាំងខុសប្រកដីអញ្ចឹងហើយឧទាហរណ៍សាបង្អោនចិត្តមកក្នុងការស្ដាប់ធម៌បង្អោនចិត្តមកកន្លែងស្ងប់ស្ងាត់ឧទាហរណ៍ថាមកថ្វាយគុំព្រះបូជាផ្កានៅកន្លែងដែលរៀងស្រឡះស្លុំទៅរៀនធ្វើសមាធិព្រោះអ្នកដែលហាម5ចិត្តលេងបាននោះដោយសារអត់បានផ្ចង់ស្មារតីចិត្តវាអត់នៅនឹងណាវារត់តេតាយទៅអញ្ចឹងតើហ៊ានមកបង្អោនចិត្តនៅក្នុងមេត្តាក្តីសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខបង្អោនចិត្តចំពោះដង្ហើមចេញដង្ហើមចូលអាណាបានសតិយូរទៅចិត្តវានៅនឹងដង្ហើមវាអត់រវើរវាយទៅក្រៅច្រើនពេកទេហើយបដៅចិត្តរវើរវាយទៅវាកើតទុកយើងហ្នឹងណាហើយជំងឺនេះមានទាំងអស់គ្នាទាំងអ្នកមានទាំងអ្នកក្រអ្នកទូចអ្នកធំសិតតែមានជំងឺហ្នឹងហើយរៀនដូចថាកាត់បន្ថយតិចទៅមានបញ្ញាទៅកាត់បន្ថយកំហឹងទៅមិនខឹងមិនគុំទេដូចទៅហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងវាមានបានខ្លះមិនបានខ្លះហ្នឹងហើយគុំមិនចំណែនគេតែអូយបុនគេណាអ្នកឯងមានបានក៏ជើញចោះខ្ញុំមានសេចក្តីសន្តោសហើយខ្ញុំប្រឹងរកបានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តនឹងប៉ុណ្ណឹងហើយរឿងណាហួសហើយអាហ្នឹងចាត់ទុកថាផលបាបចាស់ទៅចោះឡើយទៅមុខទៀតប្រឹងធ្វើល្អទៅថ្ងៃស្អែកយើងជួបរឿងណាហ្នឹងដោះរឿងហ្នឹងធ្វើម៉េចយើងមានណាដឹងមុនទេយើងដូចថារៀនកាត់អាសេចក្តីទុក្ខវាជាប់មកពីអតីតហ្នឹងបញ្ញាហ្នឹងជាអាវុធជាកំបិតកាប់ទៅកាត់ឲ្យខ្លីទៅហើយមិនប្រកាន់ពេកបើយើងមាំពេកទៅវានាំឲ្យកើតទុក្ខហ្នឹងក៏ខ្លាំងដែរសកាយទិដ្ឋិការប្រកាន់ខ្លួនហ្នឹងមានអ្នកហ្នឹងអញហ្នឹងអាណាបហម្បាហ្នឹងវាកើតទុក្ខអញ្ចឹងទម្លាក់មកឃើញដំណើរនៃសង្ខារធម្មជាតិវាមានហេតុផលយើងបានប៉ុណ្ណឹងហ្នឹងដោះស្រាយទៅមុខទៀតជីវិតហ្នឹងវាត្រូវជួបរឿងអញ្ចឹងហើយរៀនសម្រួលផ្លូវចិត្តរៀនមានពេលសម្រាប់ផ្លូវកាយរៀនត្រេកអរនឹងអ្វីដែលយើងមានបានហ្នឹងណាពេលខ្លះវាវល់វក់ពេកទៅនាំឲ្យខ្វល់ខ្វាយចិត្តរកសេចក្តីសុខអត់ឃើញទេ
ហើយតើមានការព្យាបាលពីខាងក្រៅពីថ្នាំពេទ្យជំនួយពីអ្នកនៅក្បែរជំវិញខ្លួនហើយនឹងការព្យាបាលពីខាងក្នុងអានឹងទើបជួយស្រោចស្រង់ផ្លូវចិត្តរបស់យើងឲ្យរឹងមាំឡើងវិញស្រមោលអន្ទូលតាមប្រាណបើអ្នកញញឹមដាក់កញ្ចក់នឹងញញឹមដាក់អ្នកវិញបើអ្នកព្រោះស្រូវហើយមើលថែវាត្រឹមត្រូវអ្នកនឹងទទួលបានផលត្រឡប់មកវិញមិនខានបើអ្នកមានចិត្តល្អចិត្តត្រជាក់ចិត្តស្ងប់អ្នកនឹងបានសុខច្រើនហើយបើអ្នកមួម៉ៅក្តៅក្រហាយច្រើនជីវិតអ្នកនឹងមិនសូវបានសុខឡើយកម្មឲ្យផលភ្លាមមិនចាំបាច់ជាតិមុខជាតិក្រោយឡើយបើអ្នកធ្វើល្អដោយចិត្តស្អាតបរិសុទ្ធមិនចង់បានការតបស្នងអ្នកពិតជាបានបុណ្យច្រើនហើយក៏បានសុខច្រើនដែរនឹងមិនសូវខកចិត្តទេបើគេដឹងគុណក៏ល្អបើគេមិនដឹងទេជារឿងរបស់គេអំពើល្អអ្នកបានធ្វើរួចហើយធ្វើល្អចង់បានការតបស្នងសងគុណមិនសូវបានបុណ្យទេម្យ៉ាងទៀតជីវិតនេះក៏មានឥទ្ធិពលពីកម្មចាស់ដែរអ្នកខ្លះធ្វើតែអំពើល្អបែរទៅជាជួបតែរឿងមិនល្អទៅវិញមិនដឹងថាបានសាងកម្មអីពីមុនមកសូមកុំអស់សង្ឃឹមកុំយល់ច្រឡំថាធ្វើបុណ្យហើយបែរទៅជាទទួលបាបវិញអីសោះបើអ្នកដាំដូងអ្នកមិនអាចបានផ្លែស្វាយឡើយរឿងអាក្រក់ជាផលនៃបាបកម្មចាស់ចំណែកបុណ្យថ្មីមិនទាន់មានពេលឲ្យផលនៅឡើយពេលធ្វើអំពើអាក្រក់អាចនាំឲ្យអ្នកសប្បាយរីករាយឆាប់មានឆាប់បានតែវាជាការផឹកទឹកឃ្មុំដែលលាយដោយថ្នាំពិសតែមុនដំបូងទើបពុលជាខាងក្រោយពេលបាបឲ្យផលទើបស្រែកថាហេតុអ្វីជីវិតខ្ញុំក៏មានទុក្ខច្រើនម្ល៉េះកម្មអ្នកណាកម្មយើងទេកុំបន្ទោសអ្នកណាឡើយមានកូនចៅខ្លះលើកឡើងថាម៉ែឪខ្លះហាក់ដូចជាស្រឡាញ់កូនមិនស្មើគ្នាដូចថាគាត់ជួយនេះជាងគាត់មើលថែនេះជាងមិនសូវមើលថែគាត់ធ្វើអីក៏ខុសហើយសរសើរកូននោះជាងអញ្ចឹងទៅប៉ះពាល់ដល់សតិអារម្មណ៍របស់គាត់ដែរនឹងយើងមិនអាចមានអីទៅវាស់ស្ទួងថាគាត់ស្មើមិនស្មើទេប៉ុន្តែ
vì ai không cả này khác ưu tiên họ thà cô nâng chư chờn cô nâng cọp bà cô nâng hiến sôn sơi chết đằng chẳng quạt miền tùm nô mơ thai sả lanh rồi có lôi cả để cô nạp nhà chun quạt nâng quạt tục đạ rồi lên lâm nâng chui cô nâng bà thật cô nâng khâu chứ thấy cô nỡ tại chui chân tay tất chặt chiều bụng mà đài sả lanh côn quạt sả lanh quạt thà nát cô ná đây bà chiên kê chẳng vì ai đã không cả này khác đôi thật cô nâng lọ thầm thử đăng thả ai chui mưa của xa ban chẳng tư quạt bật tục bật đại quạt ôi chui mưa ca khó thử chặt chạy như chẳng tờ hay dương chuông cá mưa mình khơi chùm nổi nâng dương ai về tầm lại thà mà sả lạnh côn mình smart kia hay cả tục mình sọc chặt rồi đó nè khác cùng nôm cùng cuốn ấy từ tiết của miền đại mà cho nói chết kê mở đỏ ba mẹ ở cổ nòm ơi miền Tây nhà hàng không khu xa nâng trần ấy thầm mà đám mẹ ở miền trọp là bỏ chạy ở côn chẳng tới hay chuông cá trọp nâng viên mẹn cắt lòng pan kia ná về pịnh bột về miền là bò miền prại hay chân đập bị cháy vì miền lơ vì miền khỏa ấy chân của côn khác do nâng chia mùi than tư của cao tới chỉ rương chỉ ráo luôn một cái on sự buồn chật khăn mai khăn không rừng nâng thiết của miền này ở mát ha trọp là bỏ nâng chỉ nhớ chiêm bỏ quạt tụ quạt đã quạt chạy ở pina pama là nâng hướng bỏ quạt đây nhưng ở côn này để quạt bàn chăm chịu vật tụm đục rong ở dương bàn riêng số bàn ruột bàn phần năng nâng dương ở côn sân đàn là chật ở côn nó bỏ quạt đây vì ai tệ tôn nâng hướng bọn đáy sầm pi bọn bảy dương khóc khía côn khác cái miền bọn chớn cao máu cái miền nè lạnh trôi chất rộp an minh miệng bông ôn tơ nam món na chẳng tới hay côn khác để sọt bọn nâng rụp cùng xã riêng của mình bậc cài rồi cùng sợ bàn ấy đời chẳng cao tục tôm mà nó thao một bị mai mình chui nước bạn nhom cro của bạn chẳng ấy chẳng tới chỉ hướng cả chất chân này đần tia chỉ mũi bông ôn ấy của miền này vì ai đái về khác bụng mà đái ai sầm đái nên sẽ cầm một phiệp mưa tới được tham mình smile phiệp kia chẳng về vừa bạc bò đào plei chất cold prostate nâng khăng mình tèn chẳng bạn chỉ được không thọ bọn sầm đái ở miền upi khá cả sờ lạnh nâng ở smile kia nông cho nào cồn chài nâng đầm bị chi viên cầm ơi cồn chài nâng đi on sụp buồn chật chỉ mùi nâng ở bụng mà đái hơi tới chỉ chân này nên tia chỉ nên đi chỉ mùi nâng bỏng ôn bên này chỉ tu tư mẹ ở nâng sờ lạnh cồn tầng ó chọn cồn ó nâng bàn sọc nâng ai ở bờ miền lúa tịch chở là nâng việt tan tam sát than lập hiệp rồi bà cồn chẳng từ tam bọt rồi bà cồn phong cổ miền đây bực nông hướng cầm phò tới và chẳng bàn này nước nông prum vi hiệt thọ nắng bọn sầm đại cà pia cũng ao miền bánh nhà hà cả là nông tầm nẹt tầm đòn rồi viện khua xa bông ôn nó cứ bụng mặt đại sầm đại nơi tật chất sờ lạnh rọp an cô nắng ai xăm rum tự đâm tự song kia tết côn chê sừng cua kia chê xa mà kỳ kia mình bật coi chùm lúa mình thừa ơi bạc bò đào tật chất ở bụng mặt đại về chẳng dừng của quân lục ở bụng này mà đại để bán đào cầm nợ chấm bảy bảy thay ra xa tụm nụm rong rồi mà đào dương bàn vây phần này ở quân nè quân phẩm này rồi thùng thế nâng hướng lực khoa ấy tịch tôi à nâng chặt tục thay dương miền bọn phần năng dương tự tu phần năng quạt chạy ở phần áo ở quân này buộc cái mài xong ở quân ở vậy để buộc mài bàn chui nhom quạt chu này quạt tự tu tới ở quân quạt tới hay mà chấm này tiết ở bụng đáy có cua đẹp xa upe kha chặt nắng đâm bảy chi viên của mày cô nâng cả bà
ដើម្បីឲ្យកូននឹងចេះស្រឡាញ់សហការគ្នាបានល្អអនុមោទនាសេចក្តីប្រាថ្នាការជាប់ជំពាក់វាជាហេតុនាំឲ្យកើតទុក្ខនៅពេលដែលប្រាថ្នាឲ្យមិនបានឬក៏របស់ដែលយើងស្រឡាញ់នឹងព្រាត់ប្រាសទៅហើយបើយើងមិនបានត្រៀមចិត្តទុកជាមុនទេសេចក្តីទុកនឹងគ្របសង្កត់ចិត្តយើងខ្លាំងណាស់ចឹងបានព្រះអង្គសម្ដែងថាពេមតោជាទេសោកោសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ពេមតោជាទេភយ៉ាងការភ័យតក់ស្លុតរន្ធត់នឹងកើតមកពីសេចក្តីស្រឡាញ់ដែរហើយជាពុទ្ធជនវាមានចិត្តជាប់ជំពាក់ហួងហែងច្រើនណាស់ទ្រព្យសម្បត្តិញាតិមិត្តបងប្អូនកិត្តិយសគេឈ្មោះហើយបើសេចក្តីប្រាថ្នាវាគ្របសង្កត់ចិត្តច្រើនទៅជាចំណែននិន្ទាឈ្នានេះប្រមូលកັບកេងរបស់អ្នកដទៃមកជារបស់ខ្លួនខ្វល់ខ្វាយចិត្តនឹងច្រើនមែនតែនចឹងបាននៅក្នុងធម៌ព្រះអង្គឲ្យរៀនលះសេចក្តីកំណាញ់រៀនលះលោភៈការជាប់ជំពាក់តាមរយៈការបរិច្ចាគទានទម្លាប់ចិត្តរៀនគិតពីសេចក្តីសុខរបស់អ្នកដទៃផងមិនគិតតែពីខ្លួនឯងទេក្នុងន័យនេះមិនមែនបានន័យថាយើងឈប់ស៊ីឈប់ចង់មានចង់បានទេជាកាតព្វកិច្ចរបស់ពុកម្ដាយត្រូវតែចិញ្ចឹមបីបាច់ថែរក្សាត្រូវមានទ្រព្យសម្រាប់ចិញ្ចឹមជីវិតឲ្យបានសមរម្យហើយប៉ុន្តែតើមានបញ្ញារៀនស្វែងយល់ពីដំណើរនៃហេតុផលថាបើយើងប្រឹងប្រែងមកប៉ុណ្ណឹងយើងបានផលមកប៉ុណ្ណឹងសម្ពាយបុណ្យយើងមានប៉ុណ្ណឹងយើងបានផលនៃបុណ្យហ្នឹងប៉ុណ្ណឹងមកចឹងយើងអត់តក់កុហលខ្វល់ខ្វាយខ្លាំងពេកធ្វើឲ្យកើតទៅជារឿងមួម៉ៅប្រៀបធៀបថាមិនគួរវាមិនបានដូចគេល្អហើយយើងមិនគួរវាមិនបានអានោះទៅជារឿងមួម៉ៅក្តៅក្រហាយយើងអាចប្រៀបធៀបដើម្បីរៀនសូត្របានប៉ុន្តែយើងមិនអាចប្រៀបធៀបប៉ុណ្ណឹងប្រជែងវាសនាឬក៏សម្ពាយបុណ្យបានទេមនុស្សម្នាក់មានសម្ពាយបុណ្យនឹងផ្សេងគ្នាអញ្ចឹងយើងប្រឹងប្រែងរកទទួលទាននៅតែប្រឹងប៉ុន្តែយើងមានបញ្ញាទៅជាមួយដោយទទួលស្គាល់ហ៊ានទទួលស្គាល់ការពិតថានឹងជាលទ្ធផលនៃការផាំងផែងរបស់យើងជាលទ្ធផលនៃបុណ្យរបស់យើងហ៊ានត្រូវតែហ៊ានទទួលស្គាល់ហើយប្រឹងប្រែងបន្តទៅទៀតទៅអញ្ចឹងយើងមិនខ្វល់ខ្វាយខ្លាំងហួសហេតុពេកទេយើងមិនដុតខ្លួនឯងទេយើងយកអ្វីដែលជាសមិទ្ធផលយើងមានបច្ចុប្បន្នជាមូលដ្ឋាននៃការធ្វើល្អទៅមុខទៀតជាមួយនឹងប្រពន្ធកូនជាមួយនឹងក្រុមគ្រួសារហើយរៀនស្វែងយល់អំពីសច្ចធម៌កាត់បន្ថយការប្រកាន់ហួងហែងនឹងទើបយើងមិនសូវកើតទុកខ្លាំងបើនៅតែប្រកាន់ហួងហែងលោភៈជាប់ជំពាក់ច្រើនអនេញអណោងច្រើនទុកក៏ច្រើនដែរទៅដល់ណាក៏នៅតែមានទុកដែរ
អន់ចិត្តបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដៅក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេហើយម្យ៉ាងទៀតរឿងណាកន្លងហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏ទៅកែអីមិនកើតដែរគ្រប់យ៉ាងសុទ្ធតែមានហេតុផលចេះព្រមខ្លះចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខអាហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័ណ្ឌមួយរយៈពេលតូចរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅហ្មងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រាប់ចិត្តមិនច្បាស់លាស់យូរទៅคล้ายជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យច្បាស់បើរើសមួយណាឲ្យប្រកបមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬបត់ស្ដាំរើសបានតែមួយបន់ជួយអ្នកឲ្យជួបមនុស្សល្អឲ្យសម្រេចចិត្តត្រូវឲ្យការងារងាយនឹងបានសម្រេចផលព្យាយាមសាងបុណ្យឲ្យបានរឿយបុណ្យមិនភ្លេចម្ចាស់វាទេរបៀបគិតឆ្នៃជីវិតអ្នកបើអ្នកទម្លាប់គិតបែបណាខ្សែជីវិតអ្នកនឹងធ្លាក់ក្នុងគន្លងនោះដែរទម្លាប់សន្សំចិត្តល្អចិត្តជាកុសលចិត្តតស៊ូព្យាយាមធ្វើវាឲ្យជាទម្លាប់ក្នុងជីវិតអ្នកខ្លះអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអ្នកមិនអាចគ្រប់គ្រងអនាគតកាលបានទាំងស្រុងទេប្រុងប្រៀបតែក៏ត្រូវចេះព្រមតាមជាក់ស្ដែងទើបមិនសូវកើតទុក្ខខ្លាំងចិត្តមួម៉ៅច្រើនទៅរារាំងបុណ្យចាស់មិនងាយឲ្យផលបុណ្យខ្លាចមុខអ្នកមួម៉ៅច្រើនរូបស្អាតតែចិត្តអាក្រក់
จัดตุกជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយចិត្តអាក្រក់ទៀតព្រោះមិនបានធ្វើបុណ្យថ្មីវាសនាជីវិតមនុស្សម្នាក់ខ្ពស់ទាបមិនដូចគ្នាទេតាមកម្លាំងបុណ្យនិងការព្យាយាមពេលបច្ចុប្បន្នរីករាយនឹងអ្វីដែលអ្នករកបានជួយដល់អ្នកខ្វះខាតសប្បាយចិត្តចំពោះសេចក្តីសុខរបស់អ្នកដទៃពេលស្លាប់ទៅគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចបន្តួចឡើយមិត្តភាពជាផ្នែកដ៏សំខាន់នៃជីវិតការជ្រើសរើសមនុស្សត្រូវដែលលោកហៅថាកល្យាណមិត្តអាចជួយកំណត់ជោគវាសនាជីវិតអ្នកបានមនុស្សមិនល្អនាំឲ្យយើងកើតបាបដែលធ្វើឲ្យយើងអន្តរាយឆ្លៀតពេលមើលថែរក្សាផ្លូវចិត្តអ្នកកុំបណ្ដោយឲ្យវារងគ្រោះខ្លាំងរហូតពិបាកសង្គ្រោះកុំរវល់ដល់ថ្នាក់រោគពេលស្លាប់មិនបានកុសលធម៌គុណធម៌ជាជំរកដ៏ប្រសើរជាគ្រឿងការពារជាគ្រឿងអលង្ការរបស់ចិត្តយើងមកខ្លួនទៅវិញក៏ខ្លួនទៅដែរព្យាយាមសាងល្អដែលជាគុណតម្លៃនៃជីវិតនឹងបានជាទីពឹងដ៏ប្រសើរក្នុងដំណើរជីវិតតទៅអ្នកបានសាងបុណ្យទុកទទួលបានសេចក្តីសុខច្រើនយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តទេយៈក្នុងចិត្តបានដល់កំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយរួចរាលដាលដល់អ្នកដទៃទៀតកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានពាវេរាវែងឆ្ងាយផឹកសូរានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិអាយុខ្លីដឹងដែរតែនៅចង់សប្បាយទម្រាំដឹងខ្លួនហួសពេលបាត់ចាស់ផឹកបង្ហាញក្មេងផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សនិងព្រលឹងជាតិអនុញ្ញាតឲ្យសេចក្តីសោករសាត់ទៅតាមសភាពមិនទៀងរបស់វាគឺអនិច្ចតាធម៌កុំអោបក្រសោបវាទុកអីដំណើរក្នុងសង្សារវដ្តវែងឆ្ងាយមិនដឹងថាទៅកើតជាអ្វីនៅទីណាបើអ្នកបានធ្វើល្អច្រើនអ្នកបានសុខច្រើនចំណែកអ្នកខ្វះបុណ្យដូចដើរផ្លូវឆ្ងាយហើយអត់លុយចាយសង្ខារទាំងឡាយជាអនត្តាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាអ្នកទេពេលមានហេតុក៏តាំងនៅពេលអស់ហេតុក៏រលត់ទៅអារម្មណ៍ឬក៏ចិត្តរបស់យើងប្រែប្រួលពីមួយទៅមួយមិនទៀងទាត់ឡើយចិត្តល្អអ្នកត្រូវកំណត់ដឹងថាចិត្តល្អហើយខំចម្រើនចិត្តល្អនោះឲ្យបានច្រើន
បើចិត្តមិនល្អក៏កំណត់ដឹងថាចិត្តមិនល្អហើយព្យាយាមកែប្រែវាមកវិញកាត់ភាពមួម៉ៅសៅមងចេញទើបអ្នកអាចងើបមុខហើយដើរទៅមុខបានឆ្ងាយអតីតកាលជាមេរៀនមិនមែនជាច្រវាក់ខ្នោះខ្នៀងឡើយសម្ពាធការងារមិនធ្ងន់ដោយសម្ពាធផ្លូវចិត្តឆ្លៀតពេលចម្រើនសតិស្មារតីស្ដាប់ធម៌ធ្វើសមាធិរក្សាចិត្តឲ្យបានល្អទើបមិនសូវមានសម្ពាធផ្លូវចិត្តអតីតកាលបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយហើយកែប្រែវាបានទេយកវាជាមេរៀនចាប់ផ្ដើមជាថ្មីយកអ្វីដែលអ្នកមានជាមូលដ្ឋានសម្រាប់ធ្វើកិច្ចការងារបន្តយើងត្រូវការមនុស្សជួយដោះខាត់តម្រែតម្រង់ទើបអាចក្លាយជាមនុស្សមានតម្លៃពេញលេញទម្លាក់មានអ្នកចោះហើយទទួលយកពាក្យដាស់តឿនរបស់កល្យាណមិត្តទើបជីវិតបានចម្រើនកុំបន្ទោសអ្នកណាឡើយបុណ្យយើងកម្មយើងគ្មានអ្នកណាធ្វើឲ្យអ្នកណាទេកម្មសកតាបញ្ញាយល់ឃើញថាសត្វលោកប្រព្រឹត្តទៅតាមកម្មជួយកាត់បន្ថយសេចក្តីទុក្ខផ្លូវចិត្តការនិយាយស្ដីដោយខ្វះការពិចារណាคล้ายជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាជាតម្លៃរបស់អ្នកផ្ទាល់កាន់សិលអាចប្រែមកថាជាមនុស្សមានចរិតថ្លៃថ្នូរជាមនុស្សមានមារយាទខ្ពស់អ្នកមានសិលគេស្រឡាញ់គេទុកចិត្តអាចរកស៊ីជាមួយគ្នារាប់អានគ្នាបានយូរអង្វែងអ្នកអត់សិលទុកចិត្តមិនបានរកស៊ីជាមួយគ្នាមិនកើតព្រោះចរិតមិនថ្លៃថ្នូរម្នាក់មានការលំបាករៀងខ្លួនគួរមានករណាចិត្តដល់គ្នាទៅវិញទៅមកមិនគួរធ្វើឲ្យអ្នកដទៃកើតទុក្ខក្តៅក្រហាយឡើយបច្ចេកវិទ្យាបានដាក់អាណានិគមមកលើមនុស្សរហូតដល់ក្នុងបង្គន់ម្នាក់សឹងតែคล้ายជាអ្នកបម្រើទូរស័ព្ទគ្រាន់តែវាបញ្ចេញសំឡេងបន្តិចអាចបញ្ជាយើងឲ្យមករកវាបានសូមប្រើប្រាស់ដោយស្មារតីគេអាចជួយផ្លាស់ប្ដូររូបរាងខាងក្រៅបានតែចិត្តគំនិតអ្នកត្រូវផ្លាស់ប្ដូរដោយខ្លួនឯងការតាំងចិត្តការព្យាយាមការមានមិត្តល្អជួយឲ្យអ្នកបានប្រសើរឡើងពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងហៅថារាសីឡើងពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីដាក់ចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យបានល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មី
ពេលខ្លះបញ្ហាទូចតាចទេតែការភ័យខ្លាចការគិតច្រើនការស្រមើស្រមៃច្រើនធ្វើឲ្យអ្នកស្លន់ស្លោខ្លាំងប្រឈមមុខដោះស្រាយទៅលទ្ធផលយ៉ាងណាក៏ទទួលយ៉ាងនឹងទៅកុំគិតច្រើនពេកអីមួម៉ៅច្រើនសេរីរត់ចេញជ្រះថ្លាវិញសេរីរត់ចូលសេរីជាទឹកមួម៉ៅជាប្រេងទាំងពីរនេះមិននៅជាមួយគ្នាទេឆ្នាំប្រហែលជាមិនឆុងនឹងអ្នកទេព្រោះវាជាអភិកតធម៌វានៅកណ្ដាលមិនល្អមិនអាក្រក់ឡើយតែចិត្តដែលមិនស្រស់ចិត្តមួម៉ៅធ្វើឲ្យអ្នកគិតថាឆ្នាំនេះមិនល្អឆ្នាំខ្លះបាបឲ្យផលឆ្នាំខ្លះបុណ្យឲ្យផលឡើងចុះតាមកម្លាំងកម្មធម្មជាតិផ្ដល់ឲ្យមនុស្សលោកមិនដូចគ្នាទេតែការសាងសេចក្តីសុខផ្លូវចិត្តអ្នកត្រូវទទួលខុសត្រូវដោយខ្លួនឯងការស្វែងយល់ពីហេតុផលនៃធម្មជាតិជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីមិនទៀងទេកើតហើយរលត់ទៅវិញកុំចាប់ប្រកាន់មាំពេកអីព្រមឲ្យវារលត់ទៅចុះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចដែរទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំប្រឹងរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែក៏កុំភ្លេចសាងសន្សំបុណ្យគ្រាន់បានជាទីពឹងពំនាក់ទៅក្នុងលោកខាងមុខអ្នកមិនអាចគ្រប់គ្រងការគិតរបស់អ្នកដទៃបានទេអ្នកហួងហែងកាន់តែខ្លាំងអ្នកកើតទុក្ខក៏កាន់តែខ្លាំងដែរអ្នកខ្លះពូកែថាតែខ្ជិលធ្វើអ្នកខ្លះធ្វើតែមិនពូកែថាអ្នកខ្លះធ្វើផងនិយាយផងចំណែកអ្នកខ្លះទៀតមិនខ្វល់ថាក៏មិនថាធ្វើក៏មិនធ្វើពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាក់ចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ឲ្យព្រមទទួលស្គាល់ការពិតធម៌ពីរគឺសតិការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញាជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកខំប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាបានកាលនៅក្មេងមិនចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវ
គិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនៅសេចក្តីសុខវិញពិបាកចិត្តច្រើនមុខមិនស្រស់សុខភាពមិនល្អអាយុមិនវែងរៀនទម្លាក់ភាពសៅហ្មងទាំងឡាយរៀនរីករាយនឹងអ្វីដែលអ្នកមានរៀនមានមេត្តារៀនចែករំលែកសេចក្តីស្រឡាញ់ជីវិតអ្នកខ្លះមិនសមប្រកបអភ័ព្វជាងគេតែកុំតូចចិត្តពេកអីផលកម្មចាស់អ្នកមិនអាចរត់គេចចេញពីវាបានទេតែអ្នកត្រូវខិតខំសាងបុណ្យថ្មីដើម្បីទទួលបានផលថ្មីទៅថ្ងៃមុខមិនចាំបាច់បង្ហាញភាពរីករាយคล้ายคล้ายទេតែចាំបាច់ត្រូវសាងភាពរីករាយពិតប្រាកដនៅក្នុងចិត្តអ្នកវិញកំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នករៀនកាត់បន្ថយកំហឹងរៀនចម្រើនមេត្តារឿយចាប់ផ្ដើមពីខ្លួនអ្នកទៅសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមនុស្សចាស់មានវ័យច្រើនជាងអ្នកគាត់មានបទពិសោធន៍ជីវិតច្រើនយ៉ាងហោចណាស់គាត់មានអាយុច្រើនជាងអ្នកគោរពឲ្យតម្លៃទំនុកបម្រុងនិងស្ដាប់យោបល់របស់គាត់ការភ័យខ្លាចជ្រុលបានកាត់បន្ថយសមត្ថភាពបំពេញការងារអ្នកតែបើក្លាហានកុំក្លាហានជ្រុលរហូតហ៊ានលោតជ្រោះមិនគិតមុខគិតក្រោយឡើយអ្នកខ្លះមករកគេធ្វើឲ្យគេភ័យខ្លាចព្រោះទង្វើមិនល្អរបស់ខ្លួនបើធ្លាប់ខុសគួរចេះកែកម្មថ្មីសាងអនាគតថ្មីតែអ្នកត្រូវធ្វើដោយខ្លួនឯងកុំតូចចិត្តយូរពេកអីរឿងដែលបានកើតឡើងវាបានកើតឡើងរួចទៅហើយអ្នកមិនអាចកែប្រែវាបានទេងើបមុខឡើងឈានដើរទៅមុខកុំចុះចាញ់អ្នកនឹងអាចឃើញពន្លឺថ្មីមិនខានអ្នកមិនអាចប្តេកផ្ដួលលើអ្នកដទៃទាំងស្រុងបានទេគេមិនមករស់នៅក្នុងជីវិតអ្នកឡើយអ្នកត្រូវរៀនឈររៀនសម្រេចចិត្តរៀនទទួលខុសត្រូវលើជោគវាសនាជីវិតអ្នកដោយខ្លួនឯងរូបកាយអ្នកមិនបានប្រេះស្រាំដោយសារផ្ទៃកញ្ចក់បែកទេកុំបណ្ដោយឲ្យពាក្យសម្ដីឬការវាយតម្លៃអ្នកដទៃបំបាក់ផ្លូវចិត្តអ្នកឡើយពិបាកចិត្តនាំឲ្យស្គមក៏មានពិបាកចិត្តនាំឲ្យធាត់ក៏មានអ្នកខ្លះពិបាកចិត្តពេកហូបអីមិនកើតអ្នកខ្លះគិតអីមិនចេញគិតទៅពីឃ្លានសម្រាកកាយសម្រាកចិត្តខ្លះកុំតានតឹងពេកអីរាសីឡើងចំពោះអ្នកមានបុណ្យបុណ្យចាស់និងបុណ្យថ្មីចិត្តល្អចិត្តជ្រះថ្លានាំឲ្យរាសីឡើងចិត្តស្មុគស្មាញចិត្តមួម៉ៅនាំឲ្យរាសីដាក់បើខ្វះបុណ្យចាស់ត្រូវខំសាងបុណ្យថ្មីរុយរោមលាមកចំណែកឃ្មុំ
ក្រេបលំអងផ្កាអ្នកតាមដានរឿងអត្ថប្រយោជន៍ប្រៀបដូចជារុយតាមរោមតែសម្រាមចំណែកឯអ្នកចំណាយពេលបង្កើនចំណេះដឹងប្រៀបដូចជាឃ្មុំតាមក្រេបលំអងផ្កាបើរក្សាសម្រស់ខាងក្រៅកុំភ្លេចរក្សាសម្រស់ចិត្តគំនិតខាងក្នុងផងបើកាយស្អាតតែចិត្តគំនិតស្មោកគ្រោកឈ្មោះថាជាមនុស្សស្មោកគ្រោកព្យាយាមសាងបុណ្យនាំមកនូវសេចក្តីសុខនិងសំណាងល្អសំណាងមកពីពាក្យថាសាងល្អនាំឲ្យមានសំណាងល្អសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សិរីសួស្តីជោគជ័យចាប់ផ្ដើមពីការចេះសម្អាតកន្លែងដេកឲ្យបានស្អាតបរិស្ថានរស់នៅមានឥទ្ធិពលខ្លាំងលើសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តការនិយាយស្ដីលេងសើចខ្លះអាចធ្វើឲ្យអ្នកដទៃឈឺចាប់មែនទែនសូមប្រើមាត់អ្នកដោយប្រុងប្រយ័ត្នកាយនិងចិត្តមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធកាយសប្បាយចិត្តក៏រីករាយបើចិត្តមួម៉ៅច្រើនកាយក៏ទ្រុឌទ្រោមរក្សាកាយរក្សាចិត្តសន្សំបុណ្យចម្រើនកុសលការពារចិត្តអ្នកឲ្យស្ថិតនៅក្នុងផ្លូវត្រូវទើបមិនសូវមានទុក្ខបោសសម្អាតភាពសៅមងទាំងឡាយចេញពីចិត្តអ្នកដោយកម្លាំងនៃសតិនិងបញ្ញាសតិកំណត់ដឹងថារឿងបានកន្លងផុតទៅហើយបញ្ញាកាត់សេចក្តីថា